សូមស្វាគមន៍យ៉ាងកក់ក្ដៅចំពោះលោកស្រីឡៃគីជេងជាប្រធានមហាវិទ្យាល័យនគរបាលក្រុងហុងកុងដែលបានដឹកនាំគណៈប្រភូមិបំពេញទស្សនកិច្ចការងារនិងក្រុមការងារជំនាញនឹងធ្វើបឋកថាស្ដីពីការបណ្ដុះបណ្ដាលបច្ចេកទេសជំនាញចំនួន2គឺទី1ភាពជាអ្នកដឹកនាំជាយុទ្ធសាស្ត្រនិងការគ្រប់គ្រងវិបត្តិទី2បច្ចេកទេសគ្រប់គ្រងបញ្ហាប្រឈមDistinguished His Excellency General Professor Ek Monusen, Commanders, fellow instructors, and colleagues of the Police Academy of Cambodia, ladies and gentlemen, good morning. Under the leadership of His Excellency General Professor Ek Monusen, the Academy has strengthened its training capability and continues to prepare officers to meet the high demand of modern policing. The Police Academy of Cambodia is widely respected for its commitment to developing professional, disciplined, and community-focused officers. Our weapon training team here, they are the instructors, and they are here to provide a focused program that integrates use of force principles, tactical mindset, decision-making, and practical drills by linking judgment to action in a disciplined and measurable manner. តាមរយៈកិច្ចសហប្រតិបត្តិការកន្លងមកពេលនេះបណ្ឌិតសភាបានទទួលគណៈប្រភូនគរបាលក្រុងហុងកុងដែលដឹកនាំដោយលោកស្រីឡៃគីឆេងមកបំពេញទស្សនកិច្ចផ្ទាល់នឹងធ្វើបឋកថាចែកម្លែកបទពិសោធន៍អង្គពិធីជាទីមេត្រីខ្ញុំមានជំនឿថាបឋកថានេះនឹងជួយបង្កើនសមត្ថភាពដល់គ្រូបង្គោលដែលត្រូវធ្វើការបណ្ដុះបណ្ដាលបន្តដល់និស្សិតសិក្ខាកាមនគរបាលជាតិនិងពន្ធនាគារដែលមកសិក្សានៅមណ្ឌលវិទ្យានគរបាលកម្ពុជានិងនៅសាលានគរបាលជាតិនានាតាមបណ្ដាខេត្តទាំងបច្ចុប្បន្ននិងទៅអនាគតជាទីបញ្ចប់សូមជូនពរដល់លោកស្រីប្រធានប្រតិភូនិងក្រុមការងារសូមមានសុខភាពល្អសុភមង្គលគ្រួសារនិងជោគជ័យគ្រប់ភារកិច្ច